ទស្សនិកជនជាទីមេត្រីនៅថ្ងៃទី 21 ខែកក្កដាឆ្នាំ 2021សម្ដេចកតិប្រធានបណ្ឌិតបូរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានឧបត្ថម្ភថវិកា 50,000 ដុល្លារនិងសម្ភារៈប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19ដល់មន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាប សម្ដេចកតិប្រធានបណ្ឌិតបូរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានៅថ្ងៃទី 23ខែកក្កដាឆ្នាំ 2021បានបន្តឧបត្ថម្ភថវិកាជាលើកទី 3ចំនួន 50,000 ដុល្លារនិងផ្ដល់អាកុលចំនួន 150លីត្រម៉ាស់ចំនួន 5,000ស្រោមដៃចំនួន 2,000ទឹកថ្នាំសម្រាប់មេរោគចំនួន 50លីត្រនិងម៉ាស៊ីនចំហាយចំនួន 2ដល់មន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបដើម្បីចូលរួមចំណែក ជាមួយមន្ទីរពេទ្យក្នុងការព្យាបាលនិងថែទាំសុខភាពកុមារនិងទារករាប់រយនាក់ក្នុងមួយថ្ងៃដែលបានមកទទួលសេវាព្យាបាលដោយឥតគិតថ្លៃក្នុងឱកាសលោកស្រីពំច័ន្ទទីនេះអគ្គលេខាធិការកាកបាទក្រហមកម្ពុជាបាននាំយកថវិកានិងសម្ភារៈផ្សេងៗទៀតរួមទាំងសម្រាប់ប្រើប្រាស់ប្រយុទ្ធនិងជំងឺកូវីដ-19ជូនដល់មន្ទីរពេទ្យកុមារអង្គរសៀមរាប លោកស្រីក៏បានពំនាំប្រសាសន៍ផ្ដាំផ្ញើសູ່សុខទុក្ខរបស់សម្ដេចកតិប្រធានបណ្ឌិតបុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាពីក្តីនឹករលឹកអាណិតស្រឡាញ់ខ្វល់ខ្វាយពីការខ្វះខាតនានាដល់កុមារគ្រប់រូបជាពិសេសកុមារដែលងាយរងគ្រោះបំផុតសម្ដេចកតិប្រធានបណ្ឌិតបុនរ៉ានីហ៊ុនសែនដែលជាប្រធានកាកបាទក្រហមកម្ពុជានិងជាឥស្សរជនឆ្នើមថ្នាក់ជាតិនៃផែនការសកម្មភាពរួម អគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីសុខភាពស្ត្រីនិងកុមារលោកតែងតែគិតគូរយកចិត្តទុកដាក់ខ្ពស់បំផុតក្នុងការលើកកម្ពស់សុខុមាលភាពនិងផ្ដល់ជាកម្លាំងចិត្តដល់កុមារងាយរងគ្រោះទាំងអស់ឲ្យមានក្តីសង្ឃឹមការតស៊ូខិតខំរៀនសូត្រជាក្មេងគំរូដែលជាធនធានដ៏មានតម្លៃរបស់ប្រទេសជាតិកន្លងមកនេះសម្ដេចកតិប្រធានបណ្ឌិតបណ្ឌាលីហ៊ុនសែនបានផ្ដល់ជាថវិកាក៏ដូចជាសម្ភារៈ គ្រឿងឧបភោគបរិភោគដល់បណ្ដាអង្គការដែលបណ្ដុះបណ្ដាលកុមារងាយរងគ្រោះទូទាំងប្រទេសដោយមិនលំអៀងនោះឡើយរួមមានអង្គការ AFSIP កម្ពុជាអង្គការលើកស្ទួយប្រជាពលរដ្ឋមន្ទីរពេទ្យគន្ធៈបុប្ផានិងអង្គការជាច្រើនទៀតជាក់ស្ដែងនៅថ្ងៃទី 23ខែកក្កដាបានផ្ដល់ថវិកាជូនមន្ទីរពេទ្យកុមារអង្គរសៀមរាបដោយភ្ជាប់ជាមួយនឹងការកោតសរសើរនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអ្នកគ្រប់គ្រង ក្រុមគ្រូពេទ្យនិងបុគ្គលិកទាំងអស់ដែលតែងតែយកចិត្តទុកដាក់ផ្ដល់ភាពកក់ក្ដៅនិងខិតខំព្យាបាលជំងឺកុមារអស់ពីកម្លាំងកាយចិត្តឲ្យរស់រានមានជីវិតជាមួយគ្នានេះលោកស្រីពំច័ន្ទទីនេះបានក្រើនរំលឹកដល់ប្រជាពលរដ្ឋគ្រប់រូបសូមកុំភ្លេចជំងឺកូវីដ-19ឲ្យសោះវាមិនភ្លេចយើងទេបើធ្វើប្រហែសនោះវានឹងវាយលុកចូលរាងកាយដែលអាចគ្រោះថ្នាក់ដល់ជីវិតផងដែរដូច្នេះស្របនឹងស្ថានភាពបច្ចុប្បន្នភាព ដែលនៅលើសកលលោកកំពុងប្រឈមនឹងការរាតត្បាតយ៉ាងសាហាវនៃជំងឺកូវីដ-19កម្ពុជាយើងក៏ដូចគ្នាដែលតម្រូវឲ្យពលរដ្ឋរៀនរស់ធម្មតាបែបគន្លងថ្មីជាពិសេសបន្តរួមគ្នាជាមួយរាជរដ្ឋាភិបាលយើងអនុវត្តឲ្យបានខ្ជាប់ខ្ជួននូវវិធានសុខាភិបាលនិង3ការពារ3កុំដើម្បីរួមគ្នាកាត់បន្ថយការរីករាលដាលនៃជំងឺកូវីដ-19